សីលេនៈសុខតੰយន្តេអ្នកទាំងឡាយបានកើតក្នុងសុខតេភូកោព្រោះសិលសីលេនៈភូកតੰបតិយអ្នកទាំងឡាយបានបរិបូរដោយគុតិសម្បត្តិព្រោះសិលសីលេនៈភូកតੰយន្តេអ្នកទាំងឡាយបានដល់ទីរបស់ទុកពលគឺប្រណិពានទៅព្រោះសិលតាមាសីលានវិតោទិយេព្រោះហេតុអ្នកទាំងឡាយចូលជ្រះសិលកុំឲ្យមានតែមកបានសាធុសាធុសា